វាសនាមនុស្សមើលមិនឃើញមែនអគ្គនាយកក្រុមហ៊ុនវិរៈបន្ថំជាអង្គការវិក្មេងដែលកែប្រែជីវិតរបស់ខ្លួនពីក្មេងដែលលក់ការ៉េមខ្លាយជាអ្នកជំនួញដ៏ជោគជ័យមានលុយវ៉ាលៀនដុល្លារលោកអង្គការសុវិរៈអគ្គនាយកក្រុមហ៊ុនវិរៈបន្ថំអេកស្ប្រេសគឺជាក្រុមហ៊ុនផ្ដល់សេវាកម្មដឹកអ្នកដំណើរនិងសេវាកម្មបញ្ញាអីវ៉ាន់ដល់បីឈ្មោះនៅក្នុងប្រទេសកម្ពុជានិងជាម្ចាស់ Sara Resort Bus Cafe Hang Cafe Arabita Buvasi Cambodia និង Micro Art ក្រុមហ៊ុនវិរៈបន្ថំ Express ជាក្រុមហ៊ុនខ្មែរឈានមកគេដែលមានសាខាជាច្រើនជាមួយនឹងប្រទេសថៃចិននិងវៀតណាមនៅថ្ងៃទី 21 នៅឆ្នាំ 2021 នេះមានពង្រីកខ្លួនច្រើនជាង 350 សាខានៅក្នុងប្រទេសកម្ពុជាសម្រាប់ផ្ដល់ភាពងាយស្រួលដល់អតិថិជនក្នុងការប្រើប្រាស់សេវាកម្មជាច្រើននិងសេវាកម្មបញ្ញាអីវ៉ាន់រហ័សទាន់ចិត្តទំនុកចិត្តនិងសុវត្ថិភាពនៅពីក្រោយភាពជោគជ័យដ៏អស្ចារ្យរបស់ក្រុមហ៊ុនបង្កើតដោយកូនខ្មែរសុទ្ធសាធនេះមិនមានមនុស្សច្រើនប្រមាណទេដែលបានស្គាល់ដែលជាសហគ្រិនដ៏ប៉ិនប្រសប់ ក្នុងការដឹកនាំគ្រប់គ្រងប្រកបដោយចក្ខុវិស័យវែងឆ្ងាយក្នុងការធ្វើជំនួញលោកស៊ូវិរៈកើតនៅក្នុងឆ្នាំ 1981 នៅខេត្តកំពង់ធំជាកូនទី 3 ចំណោមបងប្អូន 4 នាក់ហើយគិតមកដល់ពេលនេះលោកមានអាយុ 40 ឆ្នាំទៅហើយ ក្រោយគ្រួសារជួបវិបត្តិនិងរកស៊ីខាតមកឪពុករបស់លោកបានផ្លាស់មករស់នៅរាជធានីភ្នំពេញនិងអ្នកម្ដាយទៅរស់នៅនឹងរកស៊ីនៅកោះកុងក្នុងវ័យ 14 ឆ្នាំលោកវិរៈចេះរកស៊ីដោយចាប់ផ្ដើមលក់ការ៉េមកៃបោះដុំឲ្យអ្នកស្រុកលក់បន្តហើយកាលនោះលោកកំពុងសិក្សានៅឡើយការ៉េមមួយចំនួនលោកបានបោះដុំនិងមួយចំនួនទៀតដុបកង់លក់ពេលមកពីសាលារៀន ខណៈពេលចេញលេងក៏លោកការ៉េមក្នុងសាលារៀនដែរនៅក្នុងឆ្នាំ1988លោកបានចាក់ចេញពីស្រុកកំណើតមកបន្តសិក្សានៅភ្នំពេញរស់នៅជាមួយម្ដាយមីងខាងឪពុកលោកធ្លាប់បានប្រឡងជាប់ជាគ្រូបង្រៀនក្រោយមកលោកក៏បោះបង់ចោលហើយទៅរស់នៅឯខេត្តកោះកុងជាមួយនឹងម្ដាយក្នុងឆ្នាំ1988ដោយអ្នកម្ដាយជាអ្នកលក់ផ្លែឈើ ទៅដល់កោះកុងលោកវិរៈបានផ្ដើមមុខរបរលក់ផ្លែឈើនៅពេលរាត្រីលក់ដូរបានមួយរយៈលោកក៏ចាប់ដើមរត់ម៉ូតូឌុបដឹកភ្ញៀវនៅកំពង់ផែដោយបន្តវេនពីបងប្រុសគូផ្សំមានទាំងចំណេះភាសាលោកក៏ទទួលបានភ្ញៀវយ៉ាងច្រើនក្នុងដៃចេះហេតុបណ្ដាលឲ្យលោកមានប្រាក់ចំណូលមួយចំនួនក្រោយពីបានជោគជ័យ លោកវិរៈក៏បាយកំណត់បោះជំហានមកជួលផ្ទះវិឡាមួយកន្លែងដើម្បីធ្វើផ្ទះស្នាក់នៅសម្រាប់ភ្ញៀវទេសចរបរទេសដោយបោះទុនវិនិយោគ 10,000 ដុល្លារអាមេរិកការបោះទុននេះលោកបានមើលឃើញពីលំហូរភ្ញៀវទេសចរមិនដាច់នោះឡើយនៅឯខេត្តកោះកុងក្នុងឆ្នាំ 2004 លោកក៏បានបន្ថែមមុខជំនួយបន្ថែមទៀតគឺដឹកភ្ញៀវទេសចរក្រោយបន្តជោគជ័យឥតឈប់ឈរលោកក៏បានបង្កើតក្រុមហ៊ុនវិរៈបន្ថំ Express ដែលមានចក្ខុវិស័យវែងឆ្ងាយគិតគូរដល់ភ្ញៀវទេសចរលោកក៏សម្រេចបើកបម្រើសេវាកម្មដឹកជញ្ជូននៅពេលយប់ដំបូងគេបង្អស់នៅស្រុកខ្មែរគិតមកដល់បច្ចុប្បន្ននេះលោកវិរៈគ្រប់គ្រងអាណាចក្រចំនួនជាច្រើនរួមមានក្រុមហ៊ុនវិរៈបន្ថំក្រុមហ៊ុនសារ៉ារីសតដែលមាន 7 និងក្រុមហ៊ុនកប៉ាល់ដឹកជញ្ជូនភ្ញៀវទេសចរបូវាស៊ីកម្ពុជានៅខេត្តប្រសេនុ Bus Cafe, Hang Cafe, Arabita, និង Micro Art ផងដែរផ្ដើមពីជីវិតជូរចត់ក្រោយមកក្តោបក្តាប់មុខជំនួញខ្ទង់លានដុល្លារនៅក្នុងពិភពជំនួញនៅប្រទេសកម្ពុជាលោកវិរៈបានចូលរួមវិភាគទានជាមួយនឹងរាជរដ្ឋាភិបាលតាមរយៈការសាងសាលារៀនវត្តអារាមមន្ទីរពេទ្យអណ្ដងទឹកនិងការងារសប្បុរសធម៌ជាច្រើនទៀត ក្នុងសង្គមនៅក្នុងឆ្នាំ2016លោកទទួលបានក្រមងារជាអង្គការពីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាលោកអង្គការសុវិរៈបានឲ្យដំបូន្មានថាគ្មានអាជីវកម្មណាពិបាកគ្រប់គ្រងអាជីវកម្មរថយន្តឈ្នួលទេព្រោះត្រូវប្រើមនុស្សដែលមិនសូវចេះអក្សរច្រើនគ្នាហើយព្រឹកឡើងមិនទាន់បាត់រថយន្តបាត់ទាំងមនុស្សលោកថាដើម្បីដឹកនាំនិងគ្រប់គ្រងបុគ្គលិកចាំបាច់
tiêm tia ở dương xoay dưới vì phụ quạt nâng bộc lực lạc nạ rộ bộ phụ quạt ở bàn chất bà. Vì xe nẹ đặc nóm, trơ ca khăn bằng phót cư phiệp ở nót mân bùm nục tế nẹ mặt ai trọng trở nâng phụ quạt bà lời. Bạn ông phụ minh phụ mạng ông phụ chỉ tìm cực rộp án bạn này cứ chìa bảo vật cả nghe nâng cả khách khám bằng phái rộp bỏ lô ạ kẹn dụ cồm hôn về rạc bần thăm tăng bì bạc đáy tật tế rồi hốt khai tư chìa nẹ chùm nuôi mà nẹ đò chốt cháy miên lưới khách tuông và liên đề là bạn chúng phụ át bát bỏ rộp minh nịch xem bạc xóm bạc chạp thả bạn này chúc khi nè video krakra tiệt xóm ọc cốn xóm cổ rộp liề.